ដែលត្រូវបានភាគីទាំងពីរទាំងខាងសាធារណរដ្ឋកូរ៉េនិងអញ្ជើញជាអធិបតីរួមគ្នាដើម្បីធ្វើពិធីចុះហត្ថលេខាទៅលើពិធីសារសំខាន់ចំនួន5ដែលត្រូវបានភាគីទាំងពីរទាំងខាងសាធារណរដ្ឋកូរ៉េនិងភាគីកម្ពុជានឹងបានរៀបចំរួចរាល់ហើយទូទាំងជនបន្ទាប់ពីពិធីចុះហត្ថលេខានេះទៅភាគីទាំងពីរគឺសម្តេចជោហ៊ុនសែននិងឯកឧត្តមប្រធានាធិបតីសាធារណរដ្ឋកូរ៉េនិងអញ្ជើញធ្វើសន្និសីទរួមគ្នាបង្ហាញអំពីលទ្ធផលនៃជ
បាទទិដ្ឋសជនជាទីមេត្រីគណៈពេលនេះសម្ដេចចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមប្រធានាធិបតីមូនជីនបានអញ្ជើញធ្វើដំណើរមកដល់តុរៀបចំពិធីចុះហត្ថលេខាឲ្យបាទExcellency, Lok Chum Thieu, ladies and gentlemen, I please to announce that there will be five documents to be signed today. 존경하는 양국 정부 대표 여러분들, 내외 기빈 여러분, 지금부터 총 다섯 건의 문서를 서명하도록 Excellency, Mr. Prak Sokhon, Deputy Prime Minister, Minister of Foreign Affairs and International Cooperation of Cambodia, to sign the framework agreement between the Kingdom of Cambodia and the Government of the Republic of Korea concerning loans for the Economics Development Cooperation Fund for the year 2019-2023. 먼저 2019년-2023년 대외경제협력기금 차관에 관한 기본협약정 서명하도록 하겠습니다. 대한민국 강경화 외교부 장관님과 캄보디아 공화국 프락 소콘 부총리 겸 외교 장관님께서 서명해 주시겠습니다. May I now invite His Excellency Mr. Song Yong-mu, Minister of Trade, Industry and Energy of the Republic of Korea, and His Excellency Mr. Soi Saim, Minister of Mine and Energy of Cambodia, to sign the MOU on the projects of the supplies of microgrids and battery charging stations in Cambodia. 다음은 마이크로그리드 및 배터리 충전소 보급 사업 양해 각서입니다. 대한민국 성윤모 산업통상자원부 장관님과 캄보디아 공화국 스위사임 광물에너지부 장관님께서 서명해 주시겠습니다. May I now invite His Excellency Mr. Eun Song-soo, President of the Export-Import Bank of Korea, and His Excellency Dr. Oon Bonmun Irot, Deputy Prime Minister
Minister of Economics and Finance of Cambodia to sign the loan agreement on establishing the University of Health Science Teaching Hospital projects between the Export-Import Bank of Korea and the Government of the Kingdom of Cambodia. 이어서 국립의과대학 부속병원 건립사업 자관공여계약 서명입니다. 대한민국 은성수 수출입은행장님과 캄보디아공화국 아운폰 모니엇 부총리 겸 경제재정부 장관님께서 서명해 주시겠습니다. 이어서 투자 증진 협력 양해 각서 서명입니다. 대한민국 권평오 대한무역투자진흥공사 사장님과 캄보디아 공화국 숙첸다 소피아 국무총리실 산하 캄보디아 개발위원회 위원장님께서 서명해 주시겠습니다. 마지막으로 학술 협력 양해 각서 서명입니다. 대한민국 경제인문사회연구소 성경윤 이사장님과 캄보디아 공화국 쑥 뚜이 왕립 아카데미 원장님께서 서명해 주시겠습니다. 삼다지 엑셀런시 록심티우 레이디 앤 젠틀맨 더 사이닝 세리머니 이즈 나우 컨클루디드 땡큐 포 유어 파티시피션 인 디스 이벤트. 존경하는 문재인 대통령님, 존경하는 캄보디아 훈센 총리님, 이상으로 한국과 캄보디아 간의 서명식을 모두 마치도록 하겠습니다. 참석해 주셔서 다시 한번 감사드립니다.
ឯកឧត្តមលោកទៀវអស់លោកលោកស្រីអ្នកសាព័ត៌មានជាទីមេត្រីអូខេខ្ញុំនឹងឯកឧត្តមប្រធាននាយកប្រដីមុនជាទៅបានបញ្ចប់កិច្ចពិភាក្សាទ្វេភាគីក្រោមបរិយាកាសស្និទ្ធស្នាលត្រង់ទៅត្រង់មកនិងប្រកបដោយភិតរភាពជាបឋមខ្ញុំសូមសម្ដែងសេចក្តីរីករាយសូមស្វាគមន៍យ៉ាងកក់ក្តៅបំផុតជូនចំពោះទស្សនកិច្ចផ្លូវរដ្ឋរបស់អាយដាមមុនជីននៅកម្ពុជាដែលជាព្រឹត្តិការណ៍សំខាន់ណាស់សម្រាប់ធ្វើឲ្យចំណងមិត្តភាពរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េកាន់តែរឹងមាំកិច្ចសហប្រតិបត្តិការក៏កាន់តែស៊ីជម្រៅនិងមានវិសាលភាពទូលំទូលាយទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីខ្ញុំសូមជ្រាបឱកាសនេះវាតម្លៃខ្ពស់ចំពោះសមិទ្ធផលដ៏ធំធេងដែលសាធារណរដ្ឋកូរ៉េសម្រេចបានក្នុងការកសាងជាតិរហូតបានក្លាយជាប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿននាំមុខនៅលើពិភពលោកនិងធំទី4នៅអាស៊ីហើយបានដើរតួនាទីកាន់តែសកម្មក្នុងកិច្ចការតំបន់និងអន្តរជាតិវឌ្ឍនភាពរបស់សាធារណរដ្ឋកូរ៉េមិនត្រឹមតែបាននាំមកនូវវិបុលភាពដល់ប្រជាជនកូរ៉េប៉ុណ្ណោះទេតែក៏បានរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដល់ប្រទេសផ្សេងៗទៀតរួមទាំងកម្ពុជាផងដែរខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសាធារណរដ្ឋកូរ៉េដែលមានឆន្ទៈបន្តចូលរួមចំណែកកាន់តែធំក្នុងការកសាងនិងអភិវឌ្ឍកម្ពុជាជាពិសេសសាធារណរដ្ឋកូរ៉េបានទទួលស្គាល់និងគាំទ្រការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការថែរក្សាសន្តិភាពស្ថិរភាពនិងបន្តនិរន្តរភាពនៃដំណើរការអភិវឌ្ឍតាមមាគ៌ាលទ្ធិប្រជាធិបតេយ្យស្ដីពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជាសាធារណរដ្ឋកូរ៉េខ្ញុំឯងនិងអាយដាមមុនជីនបានពិភាក្សាគ្នាយ៉ាងស៊ីជម្រៅអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យសម្ដៅពូនជ្រុំថែមទៀតនៅទំនាក់ទំនងមិត្តភាពរវាងកម្ពុជាសាធារណរដ្ឋកូរ៉េយើងបានកត់សម្គាល់និងវាយតម្លៃខ្ពស់ចំពោះការរីកចម្រើននៃទំនាក់ទំនងលើគ្រប់វិស័យលើវិស័យនានាជាច្រើនរួមមានពាណិជ្ជកម្មវិនិយោគកសិកម្មហិរញ្ញវត្ថុឧស្សាហកម្មទេសចរអប់រំរវាងប្រទេសយើងទាំងពីរយើងបានឯកភាពគ្នាជំរុញកិច្ចប្រឹងប្រែងទំហំពង្រីកទំហំពាណិជ្ជកម្មទ្វេភាគីបន្ថែមទៀតដោយបើកទីផ្សារឲ្យទូលាយជាងមុនសម្រាប់ផលិតផលកម្ពុជាជាពិសេសផលិតកម្មផលិតផលកសិកម្មដើម្បីបង្កើនទំហំពាណិជ្ជកម្មទ្វេភាគីឲ្យស័ក្តិសមទៅនឹងសក្តានុពលក្នុងគោលដៅនេះនឹងបង្កើតដើម្បីបង្កើតកិច្ចសហប្រតិបត្តិការវិនិយោគយើងបានគូបញ្ជាក់ពីសារៈសំខាន់នៃការជំរុញយុទ្ធនាការកែលម្អបរិយាកាសធុរកិច្ចនៅកម្ពុជាដែលនឹងជួយធានាជោគជ័យក្នុងការអភិវឌ្ឍឧស្សាហកម្មនឹងធ្វើពិតកម្មគ្រប់វិស័យសេដ្ឋកិច្ចកម្ពុជាហើយនាំមកនៅផលប្រយោជន៍ទៅវិញទៅមករវាងប្រទេសទាំងពីរខ្ញុំនិងឯកឧត្តមមុំជាងក៏បានឯកភាពឲ្យមានការចុះហត្ថលេខានិងចូលរួមធ្វើជាអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារកិច្ចព្រមព្រៀងចំនួនមួយចំនួនពាក់ព័ន្ធនឹងមួយកិច្ចសហប្រតិបត្តិការក្នុងវិស័យសុខភាពសាធារណៈការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនធម្មពលអប់រំនិងបច្ចេកវិទ្យានិងព័ត៌មាននិងកិច្ចសហប្រតិបត្តិការជំរុញពាណិជ្ជកម្មនិងវិនិយោគនិង2កិច្ចសម្របសម្រួលក្របខ័ណ្ឌស្តីពីអន្តរជាតិសម្បត្តិពីមូលនិធិសហប្រតិបត្តិការសេដ្ឋកិច្ចរបស់សាធារណរដ្ឋកូរ៉េសម្រាប់គម្រោងអភិវឌ្ឍនៅកម្ពុជា2013
ដែលនៅចុងឆ្នាំ2018នេះខ្ញុំនិងអាយដាមមុនជីនមានការពេញចិត្តដូចគ្នាដោយសង្កេតឃើញពីកំណើនការប្រស័យទាក់ទងរវាងប្រជាជននិងប្រជាជននៃប្រទេសយើងទាំងពីរតាមរយៈការផ្លាស់ប្តូរផ្នែកទេសចរនិងធុរកិច្ចក៏ដូចជាការបញ្ជូនពលករខ្មែរទៅធ្វើការនៅសាធារណរដ្ឋកូរ៉េស្ដីអំពីកិច្ចការតំបន់និងអន្តរជាតិខ្ញុំនិងអាយដាមមុនជីនបានផ្លាស់ប្តូរយោបល់គ្នាអំពីកិច្ចសហប្រតិបត្តិការក្នុងវេទិកាអន្តរជាតិទំនាក់ទំនងអាស៊ាន
줌기업수어 나와 우리 대표단을 따뜻하게 환대해 주신 시아모니 우왕님과 훈센 총리님 그리고 캄보디아 국민 여러분께 진심으로 감사드립니다. 작년 11월 싱가포르 이후 4개월 만에 훈센 총리님을 다시 만나게 되어 매우 기쁩니다. 총리님은 한반도와 인연이 많은 분입니다. 1997년 양국 외교관계 정상화뿐만 아니라 북한의 아세안 지역 안보 포럼 가입도 적극 주선하셨습니다. 각별한 관심과 기여에 감사드립니다. 재수교 이후 캄보디아와 한국의 관계는 눈부시게 발전했습니다. 지난해 양국 교역액은 10억 불에 가까웠고 인적 교류는 40만 명을 넘어섰습니다. 현재 캄보디아는 우리의 2대 개발협력국이고 한국은 캄보디아의 제2위 투자국입니다. 오늘 훈센 총리님과 나는 양국 관계를 더욱 빠르게 발전시켜 나가자는 데 뜻을 같이 하고 양국이 함께 상생번영의 미래를 열어나갈 방안들을 논의했습니다. 첫째, 우리 두 정상은 양국민의 우호를 더욱 정진하기 위해 노력하기로 했습니다. 한국에는 지금 5만여 명의 캄보디아 국민들이 직장에서 일을 하거나 가정을 이루어 정착하고 있습니다. 한국인들은 크메르 제국의 찬란한 역사와 문화, 앙코르 와트와 같은 세계적 문화유산을 보기 위해 매년 40만 명 가깝게 캄보디아를 방문하고 있습니다. 우리는 양국 국민의 안전과 권익을 보하기 위해 더욱 노력하기로 했습니다.
កម្ពុជាក្រុមហ៊ុនរបស់កម្ពុជាបានធ្វើការជាមួយប្រធានមេធានរដ្ឋាភិបាលរបស់ខ្ញុំបានសម្រេចគឺការវិនិយោគថែមទៀតព្រមសហប្រតិបត្តិការលើវិស័យបញ្ញាហត្ថកម្មនិងការដឹកជញ្ជូនផលិតផលរបស់កសិកម្មមជ្ឈមណ្ឌល APDC ដែលបើកកន្លងទៅជំរុញវិនិយោគដល់ក្រុមហ៊ុនកូរ៉េនៅកម្ពុជាជាទីហោដល់ល្អនៃសហប្រតិបត្តិការនេះសមាជិកធ្វើការជាមួយកម្ពុជា ក៏ក្នុងដំណើរស្វ័យកូរ៉េចូលរួមនៅក្នុងការសាទំនុកនិងផ្លូវនៃការបញ្ជាការសាទជាប់របស់អាស៊ានយើងសង្កេតថាក្រុមហ៊ុនកូរ៉េជាតិទាំងមិនចូលផ្សារកម្ពុជានេះហើយចែកម្លែកបទពិសោធន៍និងចំណេះដឹងនិងកិច្ចការជាមួយកម្ពុជាថែមលើនេះជាការវិនិយោគសហប្រតិបត្តិការជាមួយ양국은 영내 평화와 안정을 위해 긴밀히 협력하기로 했습니다. 양국은 모두 ក្នុងតំបន់ប្រទេសទាំងពីរមានការទីពីរនៅកម្រិតនេះមានរ៉ាវេត្រីការគាំទ្រការខិតខំប្រាប់ប្រថាបាល់ខ្ញុំដើម្បីបំបត្តិអវិគ្លេអានៅអធិបតេយ្យបុរាណតាណាគុតអាយដាំចែកមេរីទៅនៅ ដើម្បីបញ្ចប់សង្គ្រាមស៊ីវិលពីធ្វើការជាមួយគ្នាបញ្ហាមានការផ្លាស់ប្តូរប្រទេសតាមសហប្រតិបត្តិការកូរ៉េមេគង្គអាប្រកូនិងសហប្រតិបត្តិការនៅពង្រីថែមទៀតបញ្ហាការដាំដំណាំព្រៃនិងការថែរក្សានិងការព្រឹកគ្រោះមហន្តរាយជាមួយជាមួយបីពីផ្លូវដើម្បីទំនាក់ទំនងអាស៊ានក៏រៀបអំមិនកំពុងថែមទៅទៀត ឆ្នាំនេះក៏គូទី30នៃដំណាក់ដំណងរវាងកូរ៉េនិងអាស៊ានក៏រៀងដល់ការនៅធ្វើការជាមួយហើយនៅការប្រជុំមេគង្គកូរ៉េនេះឆ្នាំនេះជាពិសេសការប្រជុំមកមេគង្គនេះការប្រជុំមកមេគង្គនេះដើម្បីជំរុញទំលាបប្រអភិវឌ្ឍក្នុងអាស៊ាននេះស្មានគេ កម្ពុជាក៏ចង់យើងកាយជំនាញឡើងទៀតសូមនិយាយថាស្បើយអំណរគុណចំពោះមែនដើម្បីប្រទេសសម្រាប់សម្រួលចម្រើនទំនាក់ទំនងអាស៊ាននិងកូរ៉េតែធ្វើការជួយទៅទាំងជួយឲ្យបានយើងត្រៃហ៊ុនសែនជាថ្មីនៅទៀតនៅក្នុងកូរ៉េនៅចុងឆ្នាំនេះចូលនៅក្នុងកិត្តិយសវិលត្រឡប់ប្រទេសសិនមកគេទៅដល់ខ្ញុំអរគុណច្រើនសូមអរគុណ បាទទូតទេសជនជាទីមេត្រីអំបញ្ញមិញនេះគឺថាទូតទេសជនដើមនឹងបានទស្សនានៅការផ្សាយផ្ទាល់នៅពិធីចុះហត្ថលេខារវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េក្រោមមធ្យបដីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអាយដាមប្រធានាធិបតីមូនជេអ៊ីនហើយបន្ទាប់ពីការចុះហត្ថលេខានឹងទៅយើងក៏បានឃើញថាសម្ដេចតេជោហ៊ុនសែននិងអាយដាមមូនជេអ៊ីនក៏បានធ្វើសន្និសីទរួមគ្នាបង្ហាញអំពីសមិទ្ធផលនៃក
ហើយតែជនយើងបានឃើញថាសម្ដេចនាយកជនសែនបានគូបញ្ជាក់ថានៅក្នុងជំនួបពិភាក្សាទ្វេភាគីហ្នឹងគឺថាបានប្រកាសរំកាន់ទៅលើការពង្រឹងពង្រីកនៅកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរធ្វើយ៉ាងណាឲ្យកាន់តែល្អប្រសើរបន្ថែមទៀតដើម្បីនាំមកនៅឧត្តមប្រយោជន៍ជាតិនិងប្រជាជននៃប្រទេសទាំងពីរហើយក្នុងនោះសម្ដេចនាយកជនសែនក៏បានបញ្ជាក់ថាលើការពង្រឹងប្រាជ្ញាចិត្តក្នុងការពង្រឹងនៅពាណិជ្ជកម្ម សេដ្ឋកិច្ចវិនិយោគក៏ដូចជាវិស័យឧស្សាហកម្មក៏ដូចជាទេសចរបន្ថែមទៀតផងដែរធ្វើយ៉ាងណាជំរុញនៅវិស័យទាំងអស់នេះឲ្យបានកាន់តែល្អប្រសើរហើយសម្ដេចនាយកជួនសែនបានសម្ដែងនឹងការស្វាគមន៍និងសាទរយ៉ាងកក់ក្ដៅចំពោះវត្តមានរបស់អាយដាមប្រធាននាយដ្ឋមន្ត្រីនៅក្នុងប្រទេសកម្ពុជាហើយសម្ដេចនាយកជួនសែនបានសម្ដែងនឹងការរំពឹងទុកថាដំណើរបំពេញទស្សនកិច្ចរបស់អាយដាមប្រធាននាយដ្ឋមន្ត្រីនឹងធ្វើឲ្យទំនាក់
ហើយដល់ប្រធានាធិបតីក៏បានជជែកទៅលើបញ្ហាក្នុងតំបន់ក៏ដូចជាទំនាក់ទំនងអន្តរជាតិផងដែរជាពិសេសគឺថាបញ្ហាទំនាក់ទំនងរវាងអាស៊ានកូរ៉េមេគង្គកូរ៉េក៏ដូចជាបញ្ហាឧបទ្វីបកូរ៉េផងដែរហើយសម្ដេចជួនសែនបានសម្ដែងនៅការអបអរសាទរចំពោះកូរ៉េដែលនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរវាងមេគង្គកូរ៉េក៏ដូចជាការធ្វើជាម្ចាស់ផ្ទះនៃការប្រជុំពិធីអបអរសាទរខួប 30ឆ្នាំនៃចំណងទំនាក់ទំនងរវាងកូរ៉េសាធារណរដ្ឋកូរ៉េជាមួយនឹងអាស៊ានផងដែរទូទាំងជនហើយអាយដាម មុនជីអ៊ីនក៏បានសម្ដែងដោយគ្នាស្វាគមន៍នឹងថ្លែងអំណរគុណចំពោះការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះការទទួលបដិសណ្ឋារកិច្ចរបស់សម្ដេចជោហ៊ុនសែនហើយក៏បានបង្ហាញអំពីការប្រឹងប្រែងរួមគ្នាបន្ថែមទៀតក្នុងការធ្វើឲ្យចំណងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងកូរ៉េនឹងកាន់តែល្អប្រសើរក៏ដូចជាពង្រឹងពង្រីកនៅការវិនិយោគរវាងប្រទេសទាំងពីរនឹងឲ្យកាន់តែធំធាត់ថែមទៀតក៏ដូចជាពាណិជ្ជកម្ម
ហើយនៅក្នុងការរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េក្រោមអធិបតីភាពដែលកំពុងពុះរបស់សម្តេចតេជោនិងឯកឧត្តមប្រធានាធិបតីដែលវិធីហត្ថលេខាកិច្ចព្រមព្រៀងទាំង 5នៅបានចុះហត្ថលេខានេះរួមមានទី1គឺកិច្ចសម្របសម្រួលក្របខ័ណ្ឌស្តីពីការផ្តល់ឥណទានសម្បត្តិនៃមូលនិធិសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចសម្រាប់ឆ្នាំ2019 2020ដែលចុះហត្ថលេខាថាងដោយឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការប
ីសាធារណរដ្ឋកូរ៉េហើយកិច្ចព្រមព្រៀងទី2គឺការផ្ដល់ឥណទានសម្បទានសម្រាប់គម្រោងបង្កើតមន្ទីរពេទ្យសកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលដែលចុះហត្ថលេខាដោយឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងលោកអ៊ីនយ៉ងស៊ូប្រធានធនាគារនីហរ៉ុនអាហរ៉ុនដែលគម្រោងនេះមានទំហំទឹកប្រាក់ប្រមាណជាជាង66លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ទី3វិញគឺអនុសារណៈនៃការយោគយល់គ្នារវាងក្រសួងរាយនិងធម្មពលនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងពាណិជ្ជកម្មឧស្សាហកម្មនិងធម្មពលរបស់សាធារណរដ្ឋកូរ៉េស្ដីអំពីគម្រោងផ្គត់ផ្គង់ធម្មពលសម្រាប់ប្រព័ន្ធបណ្ដាញអគ្គិសនីខ្នាតតូចបំផុតនិងស្ថានីយ៍សាអាគុយនៅកម្ពុជាចុះហត្ថលេខាដោយលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលកម្ពុជានិងលោកយ៉ងយុនមូរដ្ឋមន្ត្រីពាណិជ្ជកម្មឧស្សាហកម្មនិងធម្មពលរបស់សាធារណរដ្ឋកូរ៉េហើយទី4គឺអនុសារណៈនៃការយោគយល់គ្នាស្ដីអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងទីភ្នាក់ងារជំរុញវិនិយោគពាណិជ្ជកម្មកូរ៉េនិងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាសម្រាប់កិច្ចសហប្រតិបត្តិការសម្រួលការវិនិយោគពីកូរ៉េចុះហត្ថលេខាដោយលោកសុកចិន្តាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការនៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងលោកខ្វាន់ភ្យុងអូប្រធាននិងជានាយកប្រតិបត្តិទីភ្នាក់ងារជំរុញពាណិជ្ជកម្មនិងវិនិយោគកូរ៉េហើយទី5គឺអនុសារណៈនៃការយោគយល់គ្នារវាងរាជបណ្ឌិតសភាកម្ពុជានិងក្រុមប្រឹក្សាស្រាវជ្រាវជាតិសម្រាប់សេដ្ឋកិច្ចមនុស្សសាស្ត្រនិងសង្គមសាស្ត្រនៃសាធារណរដ្ឋកូរ៉េចុះហត្ថលេខាដោយលោកបណ្ឌិតសភាចាសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជានិងលោកសងខ្ញុំរុងប្រធានក្រុមប្រឹក្សាស្រាវជ្រាវជាតិសម្រាប់សេដ្ឋកិច្ចមនុស្សសាស្ត្រនិងវិទ្យាសាស្ត្រសង្គមនៃសាធារណរដ្ឋកូរ៉េបាទទូតឯកជនបន្ទាប់ពីបាន
ចោះហត្ថលេខានិងផ្លាយបង្ហាញនៅសមិទ្ធផលក៏ដូចជាលទ្ធផលនៃចំនួននេះទៅសម្រាប់ដេជោហ៊ុនសែននិងអាយដាមប្រធានាធិបតីមូនជីអ៊ីនពេលនេះបានអញ្ជើញចោះទៅធ្វើជាអធិបតីភាពរួមគ្នាក្នុងវេទិកាសេដ្ឋកិច្ចកម្ពុជានិងសាធារណរដ្ឋកូរ៉េហើយទូទៅជនបាទហើយខ្ញុំរួមនឹងក្រុមការងារផ្សាយផ្ទាល់របស់ទូទូ Fresh News សូមបិទបញ្ចប់នៃការផ្សាយផ្ទាល់របស់ខ្លួនតែត្រឹមនេះប៉ុន្តែអ្វីជាការកត់សម្គាល់យើងឃើញថាដំណើរបំពេញទស្សនកិច្ចរបស់អាយដាមប្រធានាធិបតីមូនជីអ៊ីននៅក្នុងប្រទេសកម្ពុជាគឺពិតជាបានធ្វើឲ្យប្រទេសកម្ពុជានឹងកាន់តែរីកមុខរីកមាត់លើឆាកអន្តរជាតិជាពិសេសគឺថានឹងរួមចំណែកជំរុញឲ្យសេដ្ឋកិច្ចពាណិជ្ជកម្មរបស់ខ្លួនកាន់តែល្អប្រសើរលូតលាស់ឈានទៅមុខបន្ថែមទៀតខ្ញុំបាទសូមអរគុណនិងសូមគោរពលា